សូមអរគុណបាទគម្ពីរកូរិនថូសទី1ជំពូក13នៅក្នុងខ7យើងបន្តពីអតីតមុនក៏គ្រប់បានទាំងអស់ជឿទាំងអស់សង្ឃឹមទាំងអស់ហើយត្រង់ត្រូវទាំងអស់ខ្ញុំបានប្រាប់កាលពីអតីតមុនឲ្យបងប្អូនបានដឹងហើយគឺនៅក្នុងភាសាអង់គ្លេសដែលបានបកប្រែមកគឺការដែលនិយាយនេះមិនសូវចំដូច្នេះហើយគឺខ្ញុំនិយាយពាក្យដែលចំនៅក្នុងពាក្យថាគ្រោះបាំងនេះគឺភាសាអង់គ្លេសបានដាក់ថា bear គឺជាពាក្យខ្មែរយើងដែលយើងបកប្រែមកគឺមានន័យថាស៊ូទ្រាំសុខចិត្តលំបាកខ្លួនឯងដើម្បីបងប្អូនយល់ពីន័យនៃពាក្យដូច្នេះយើងមើលតើពាក្យស៊ូទ្រាំនេះបងប្អូនដែលជួបជួបប្រទេសដែរទេនៅក្នុងជីវិតដែលយើងរស់មកទល់ពេលនេះបងប្អូននឹងបានឆ្លងកាត់ទាំងអស់គ្នាក៏ប៉ុន្តែការស៊ូទ្រាំនេះមិនមែនដោយគំនិតដែលយើងបានជួបប្រទេសនៅក្នុងលក្ខណៈមួយដែលយើងមានការតស៊ូរោមសេចក្តីលំបាកជាសម្ពាធដែលមាននៅក្នុងគ្រួសារដែលប្តីបានធ្វើបាបឬក៏ប្រពន្ធបានធ្វើបាបនោះទេការស៊ូទ្រាំនេះមិនមែនបង្ហាញនៅលើការដែលធ្វើបាបគ្នាទៅវិញទៅមកដែលយើងស៊ូទ្រាំគឺមិនមែនដូច្នោះទេការស៊ូទ្រាំនេះគឺអត្ថន័យនៅក្នុងព្រះបន្ទូលព្រះនៅក្នុងពេលព្រឹកនេះគឺបានបើកសម្ដែងថាសុខចិត្តលំបាកខ្លួនឯងមិនមានសុខចិត្តលំបាកឲ្យប្តីវាយទេណាកុំមកយល់ខុសបាទអ្នកខ្លះយល់ខុសប្តីធ្វើបាបប្តីវាយហើយយើងស៊ូទ្រាំយើងថាយកព្រះបន្ទូលនេះមកដាក់សុខចិត្តឲ្យគេវាយឲ្យគេធ្វើបាបចង់ស៊ូទ្រាំមិនចឹងទេដូច្នេះអត្ថន័យគឺសុខចិត្តលំបាកខ្លួនឯងតើមានន័យដូចម្ដេចសុខចិត្តលំបាកខ្លួនឯងខ្ញុំឲ្យជាលក្ខណៈដែលយើងធ្លាប់ធ្វើគឺយើងដឹងពីកិច្ចការនេះសុខចិត្តលំបាកខ្លួនឯងគឺឧទាហរណ៍បងប្អូនដែលមានកូនទៅរៀននៅសាលាជីវភាពនៅក្នុងក្រុមគ្រួសារខ្សត់ខ្សោយណាស់ដូច្នេះឪពុកម្ដាយខិតខំធ្វើការយ៉ាងនឿយហត់ស៊ូទ្រាំលំបាកគ្រប់យ៉ាងដើម្បីជួយឲ្យកូននោះបានទៅរៀនយកចំណេះសម្រាប់ទៅអនាគតនៅថ្ងៃមុខការដែលស៊ូទ្រាំធ្វើការដោយនឿយហត់លំបាកនេះឯងគឺជាពាក្យដែលជាបន្ទូលនេះបានបើកសម្ដែងគឺស៊ូទ្រាំដើម្បីជួយទៅដល់អ្នកដទៃឲ្យបានប្រសើរឡើងដូច្នេះការដែលស៊ូទ្រាំនេះគឺមិនមែនធ្វើទុកខ្លួនឯងហួសហេតុទេគឺសុខចិត្តលំបាកដើម្បីជាប្រយោជន៍ទៅដល់មនុស្សមួយដែលយើងស្រឡាញ់ហើយយើងបន្តទៅទៀតជំនួយនៅក្នុងបទកម្ពីនេះបានបន្ថែមជាទំនាក់ទំនងឲ្យអាចយើងយល់ច្បាស់ថែមទៀតគឺកម្ពីកាឡាទីបានបង្ហាញនៅក្នុងជំពូក6ខ2និយាយថាយកអាសាគ្នាទៅវិញទៅមកយ៉ាងនោះទើបបានសម្រេចតាមក្រឹត្យវិន័យនៃព្រះគ្រីស្ទល្អណាស់បងប្អូនមិនមែនត្រឹមតែយើង
ជួយទៅមុខបំរុងទេគឺយើងយកអាសាគ្នាទៅវិញទៅមកពីចេះជួយគ្នាមានភាពចិត្តដិតជាមួយនឹងគ្នាមានការឈឺឆ្អើរមានការជួយដោះទុក្ខគ្នាទៅវិញទៅមកដូច្នេះហើយបានជាយើងមើលក្នុងបទគម្ពីរនេះដល់ពេលដែលយើងលើកថាគ្រប់បានអ្នកខ្លះក៏បាននិយាយថាមិនត្រូវនិយាយកំបើកកំហុសឲ្យគេដឹងពីព្រោះព្រះបន្ទូលប្រាប់ថាគ្រប់បានត្រូវតែលាក់នេះហើយជាកំហុសដែលយើងមាននៅក្នុងព្រះបន្ទូលនៃសេចក្តីស្រឡាញ់របស់ព្រះសេចក្តីស្រឡាញ់របស់ព្រះមិនឲ្យគ្រប់បានទេគឺឲ្យយើងកែតម្រង់បើយើងគ្រប់បានធ្វើម្ដេចឲ្យអ្នកដែលធ្វើខុសអាចកែបាននេះហើយការមួយដែលយើងយល់មិនដល់ដូច្នេះបងប្អូនគួរតែកុំប្រាពាក្យនេះតទៅទៀតគួរតែយកពាក្យនៅក្នុងព្រះបន្ទូលព្រះពីការជួយយកអាសាគ្នាទៅវិញទៅមកពីការស៊ូទ្រាំទ្រាំទ្រដើម្បីជួយទៅដល់អ្នកដទៃឲ្យបានប្រសើរឡើងមានទេបងប្អូនចិត្តឪពុកម្ដាយមិនដែលចង់ឃើញកូនលំបាកទេគឺតែងតែមានគំនិតចង់ជួយឲ្យកូនបានប្រសើរឡើងស៊ូលំបាកខ្លួនឯងស៊ូនឿយហត់ខ្លួនឯងពុះពៀគ្រប់ទាំងអបិស័កដើម្បីឲ្យកូនបានមានអនាគតល្អនោះហើយដែលព្រះបន្ទូលនេះបានបើកសម្ដែងពីសេចក្ដីស្រឡាញ់នេះដូច្នេះបងប្អូនអាចចាប់បានបងប្អូនអាចយល់បានយើងតទៅទៀតនៅក្នុងបទគម្ពីរកាឡាទីដដែលនៅក្នុងជំពូក6ខ1បានប្រាប់ថាបើយើងឃើញខុសអ្វីអ្នកដែលដើរដោយព្រះវិញ្ញាណចូលតម្រង់អ្នកនោះដោយមានចិត្តសុភីនេះហើយជាសេចក្តីដែលយើងគិតថាពាក្យគ្រប់បានតាមពិតក៏អត់មែនសោះគឺឲ្យយើងតម្រង់គ្នាអត់ឲ្យលាក់ទេតម្រង់គ្នាប្រាប់គ្នាជួយគ្នាដើម្បីឲ្យរូបបានផ្លាស់ប្រែឡើងវិញតមកមកពាក្យទៀតជឿទាំងអស់ជឿទាំងអស់នេះក៏មានការមួយដែលយើងអាចយល់ច្រឡំដែរជួនកាលយើងគិតថាជឿទាំងអស់អូអ្វីក៏ជឿដែរស្អីក៏ជឿពីព្រោះព្រះបន្ទូលប្រាប់ថាឲ្យជឿទាំងអស់ខាងណាក៏ខ្ញុំជឿខាងណាក៏ខ្ញុំជឿនេះជាចំណុចខ្សោយដែលយើងមិនយល់ពីព្រះបន្ទូលដែលបានបើកសម្ដែងឡើងពាក្យថាជឿទាំងអស់នេះមិនមែនចេះតែជឿតាមយើងមានគំនិតថាជឿអ្វីក៏បាននោះទេមិនចឹងទេតើពាក្យអ្វីដែលព្រះបន្ទូលបានបើកសម្ដែងថាជឿទាំងអស់គឺសំដៅទៅលើអ្វីដែលល្អលើសគេពីអ្នកដតីដែលមានគុណសម្បត្តិខ្ពស់ក្នុងការចាប់អារម្មណ៍អិតសង្ស័យដែលយើងជឿចំពោះបុគ្គលណាអ្នកណាដែលមានលក្ខណៈល្អប្រសើរសម្រាប់ជីវិតហើយមានគុណសម្បត្តិដ៏ខ្ពស់ខ្ពស់ដែលធ្វើឲ្យយើងចាប់អារម្មណ៍ហើយយើងអិតមានការសង្ស័យថាអ្នកនោះប្រកបជាព្រះបានប្រទានពរមែនអ្នកនោះប្រសើរនៅក្នុងជីវិតមានការផ្លាស់ប្ដូរមែនគឺយើងជឿនៅលើលក្ខណៈនោះឯងមិនមែនជឿនៅលើកំហុសដែលអ្នកនោះមានហើយយើងចេះតែជឿនោះទេអត់ទេគឺជឿនេះគឺយកសេចក្តីណាដែលល្អដែលប្រសើរ
គឺជឿទាំងអស់នៅលើជីវិតអ្នកនោះថាព្រះបានគ្រប់គ្រងហើយព្រះបានប្រទានផលសង្ឃឹមទាំងអស់សង្ឃឹមទាំងអស់គឺអត់ឆោតអត់ផ្អាកអត់បោះបង់អ្នកណាឡើយនេះសំដៅទៅលើមនុស្សពីព្រោះសពថ្ងៃអ្នកដែលបម្រើក្នុងកិច្ចការងារព្រះតែងតែអស់សង្ឃឹមនៅពេលដែលយើងនិយាយព្រះបន្ទូលព្រះវាច្រើនដងច្រើនគ្រាហើយគេអត់ទទួលយើងអស់សង្ឃឹមយើងបោះបង់ការនឹងចោលសង្ឃឹមទាំងអស់នៅក្នុងព្រះបន្ទូលនេះព្រះអង្គឲ្យកម្លាំងចិត្តយើងឲ្យយើងទុកចិត្តចំពោះព្រះអង្គសង្ឃឹមកុំអស់បង់បន្តកុំឲ្យឈប់មែនទេយើងទទួលការបរាជ័យដោយព្រោះយើងអស់សង្ឃឹមយើងមិនឈប់យើងមិនភ្លេចចោលនោះហើយដែលព្រះអង្គម្ចាស់ឲ្យមានព្រះបន្ទូលនេះដើម្បីកម្លាំងចិត្តយើងនៅពេលដែលយើងគិតថាខ្ញុំឈប់ហើយខ្ញុំអស់ចិត្តហើយបងប្អូនណាព្រះបន្ទូលនេះកម្លាំងចិត្តយើងតទៀតមិនទាំងអស់ទេចិត្តនេះឯងនៅមាននៅបន្តអាចធ្វើទៅមុខទៀតបានធ្វើរហូតនៅក្នុងការដែលយើងមានជីវិតរស់នៅលើលោកីយ៍នេះគឺសង្ឃឹមទាំងអស់សង្ឃឹមថានឹងបានដូច្នេះហើយគឺយើងអត់មានអីប្រប្រាជ័យទេបើចិត្តយើងមានសង្ឃឹមដូច្នេះបងប្អូនធ្វើអ្វីក៏មានជោគជ័យដែរទោះបីជាយូរីឆាប់យើងនឹងមានពេលមួយដែលយើងអាចញញឹមស្រស់នៅពេលដែលសេចក្តីសង្ឃឹមយើងបានបំពេញនៅក្នុងគំនិតដែលយើងមានបំណងនោះដូច្នេះព្រះបន្ទូលនេះគឺកម្លាំងចិត្តយើងមែនទែនឲ្យយើងសង្ឃឹមទាំងអស់ពីការអ្វីដែលយើងធ្វើទៅចំពោះអ្នកណាម្នាក់ទោះបីជាប្តីក៏ដោយកូនក៏ដោយអ្នកជិតខាងក៏ដោយអ្នកធ្វើការជាមួយក៏ដោយអ្នកណាក៏ដោយមនុស្សដទៃណាក៏ដោយបើបងប្អូនមានសង្ឃឹមនៅពេលដែលបងប្អូននិយាយព្រះបន្ទូលព្រះសង្ឃឹមថាមិនអីទេអ្នកនោះនឹងបានទទួលសេចក្តីពេញអ្នកនោះនឹងបានទទួលការផ្លាស់ប្រែហើយបងប្អូនបន្តជានិច្ចចំពោះអ្នកនោះថ្ងៃមួយនឹងបានប៉ះខចុងក្រោយបាននិយាយថាទ្រមទ្រទាំងអស់ទ្រមទ្រទាំងអស់គឺពាក្យនេះមានន័យថានៅជាប់ជារៀងរហូតគឺអត់ដកថយទេទោះបីមានទុក្ខលំបាកក្រំគ្រាកំសត់វេទនាអត់ឃ្លានអ្នកណាក្តីគឺនៅជាប់ជាមួយនឹងព្រះបន្តជាមួយនឹងព្រះរហូតអត់ដាច់ពីព្រះឡើយបានជាបទគម្ពីរនៅក្នុងគម្ពីរម៉ាថាយចំពោះ24ខ13បាននិយាយថាតែអ្នកណាដែលកាន់ខ្ជាប់ដល់រាប់ដល់ចុងបំផុតវិញអ្នកនោះនឹងបានសង្គ្រោះបងប្អូនហើយនៃល្អណាស់ត្រង់ត្រូវទាំងអស់នេះជួយឲ្យយើងចំពោះទៅដល់ភាពសង្គ្រោះនៃព្រះដោយព្រោះយើងមិនដាច់ពីព្រះអង្គសេចក្តីអូសទាញដល់កម្រិតណាភាពខ្វះខាតដល់កម្រិតណាសេចក្តីលំបាកដល់កម្រិតណាបងប្អូននៅទ្រង់ជាមួយនឹងព្រះរហូតតតាំងរហូតដើម្បីឲ្យជីវិតបានជួបជាមួយនឹងព្រះដូច្នេះថ្ងៃនេះពាក្យដែលយើងបានឮថាសេចក្តីស្រឡាញ់ពីអតីតមុនមកទួលពេលថ្ងៃនេះបងប្អូនគិតដូចម្ដេចដែរពាក្យថាស្រឡាញ់នេះធំធេងណាស់មែន
យើងនិយាយថាស្រឡាញ់មួយម៉ាត់ដូចជាអត់មានអីសោះប៉ុន្តែនៅពេលដែលខ្ញុំអធិប្បាយពីអតីតមុនមកដល់ថ្ងៃនេះបងប្អូនគិតឃើញថាអូអស្ចារ្យធំធេងណាស់នេះហើយជាសេចក្តីស្រឡាញ់ព្រះដែលព្រះបន្ទូលបានបើកសម្ដែងឡើងក្នុងព្រះបន្ទូលបានសម្ដែងថាព្រះស្រឡាញ់មនុស្សលោកដល់ម្ល៉េះគឺពិតប្រាកដមែនព្រះអង្គអត់មានចេតថាចោលពាក្យនោះទេគឺពិតប្រាកដណាស់ដោយព្រោះសេចក្តីស្រឡាញ់នេះព្រះយេស៊ូវមិនអាចគង់នៅឋានសួគ៌បានឡើយបងប្អូនដឹងទេព្រះយេស៊ូវជាព្រះនៃឋានសួគ៌ជាម្ចាស់នៃឋានសួគ៌ជាអ្នកបង្កើតផ្ទៃមេឃផែនដីរបស់របស់សពសារពើទាំងរបស់មើលឃើញហើយរបស់មើលមិនឃើញផងតែដោយព្រោះសេចក្តីស្រឡាញ់នេះព្រះយេស៊ូវមិនអាចគង់នៅឋានសួគ៌បានឡើយបងប្អូនពីព្រោះវាធំធេងសម្រាប់ព្រះដូច្នេះព្រះយេស៊ូវធ្វើដូចម្ដេចទ្រង់យាងមកផែនដីមកដើរជាមួយមនុស្សទទួលទានអាហារជាមួយមនុស្សហើយបង្រៀនដល់មនុស្សប្រាប់ពីកន្លែងដែលប្រសើរសម្រាប់ជីវិតអ្វីដែលព្រះម្ចាស់បានបើកសម្ដែងសេចក្តីអាចកំបាំងនៃជីវិតនេះគឺដើម្បីឲ្យមនុស្សបានមានការចាប់អារម្មណ៍នៅលើជីវិតដែលយើងរស់ក្នុងលោកីយ៍នេះថាយើងមិនដឹងជាអ្វីដែលយើងមិនអាចយល់ពីជីវិតនេះបានដូច្នេះព្រះបន្ទូលបានបើកសម្ដែងអាចឲ្យយើងយល់បានពេលដែលព្រះម្ចាស់យាងមកផែនដីបងប្អូនឃើញចលនានៃព្រះយេស៊ូវព្រះម្ចាស់ធ្វើតើព្រះយេស៊ូវធ្វើគ្រប់ទាំងចលនារបស់ផងព្រះអង្គសម្រាប់អ្វីគឺសម្រាប់ដល់មនុស្សលោកទាំងអស់អត់មានសម្រាប់តែសាសន៍ខ្មែរទេព្រះក៏សម្រាប់តែសាសន៍អាមេរិកព្រះក៏សាសន៍បារាំងទីគឺព្រះអង្គធ្វើចលនាដែលព្រះអង្គម្ចាស់មានមកក្នុងលោកីយ៍នេះគឺសម្រាប់មនុស្សលោកទាំងអស់លើសកលលោកលើពិភពលោកទាំងមូលឲ្យហៅថាជាមនុស្សគឺព្រះម្ចាស់ធ្វើសម្រាប់ទាំងអស់មកព្រះយេស៊ូវជួយឲ្យមនុស្សមានសិទ្ធិជ្រើសរើសសម្រាប់ចិត្តបញ្ញាចិត្តយ៉ាងបច្ចុប្បន្ននៅក្នុងកាលដែលយើងកំពុងមានជីវិតរស់នៅលើផែនដីសពថ្ងៃនេះអ្នកដែលមានជីវិតរស់នៅលើផែនដីសពថ្ងៃនេះគិតឲ្យបានល្អិតល្អន់ចំពោះជីវិតដ៏មានតម្លៃនេះព្រះយេស៊ូវទ្រង់ស្រឡាញ់ហើយមេត្តាពិសាសម័យយើងនិយាយថាអាណិតស្រឡាញ់ហើយអាណិតដល់មនុស្សលោកណាស់ខ្ញុំនិយាយពាក្យនេះបន្តិចមិនមែនជាព្រះបន្ទូលទេតែជាពាក្យដែលយើងធ្លាប់និយាយយើងធ្លាប់ឮទាំងអស់គ្នាយើងតែងតែនិយាយថាអាណិតធំជាងស្រឡាញ់មែនបងប្អូនបងប្អូនធ្លាប់និយាយបងប្អូនធ្លាប់ឮនេះដែលយើងឮពាក្យធម្មតាដែលយើងធ្លាប់មាននៅក្នុងជីវិតដែលយើងជួបប្រទះយើងតែនិយាយថា
អាណិតធំជាងស្រឡាញ់តើមានតែទេរីអីបើខ្ញុំសួរឲ្យបងប្អូនអធិប្បាយឲ្យបងប្អូនបកប្រែបញ្យលប្រាប់ខ្ញុំតើអាចបញ្យលខ្ញុំបានទេតើអាណិតវាយ៉ាងម៉េចស្រឡាញ់វាយ៉ាងម៉េចពេលដែលខ្ញុំសួរទៅចំពោះដែលនិយាយថាអាណិតធំជាងស្រឡាញ់គាត់ថាគាត់មិនចេះអធិប្បាយមិនចេះបកប្រែទេប៉ុន្តែគាត់ដឹងថាអាណិតធំជាងស្រឡាញ់ដល់ចាំខ្ញុំរត់ជឿមិនបានបើគាត់មិនចេះបញ្យលហើយគាត់ចេះតែនិយាយថាអាណិតធំជាងស្រឡាញ់គាត់មិនដឹងទេតែគាត់ធ្លាប់មានការឆ្លងកាត់ហើយគាត់អត់ដឹងពីជីវិតរបស់យ៉ាងដូចបណ្ឌិតតើបងប្អូនដូចគ្នាដែរទេអាចបញ្យលបានទៅដល់អ្នកដទៃឬយើងគ្រាន់តែដឹងបន្តគ្នាថាអាណិតធំជាងស្រឡាញ់មែនទេបងប្អូនភាគច្រើនខ្ញុំជឿថាប្រហែលជាតគ្នាទេអត់បានពិចារណាទៅបានជ្រៅជ្រះទេពីភាគពីអត្តន័យនេះនេះដូច្នេះខ្ញុំឲ្យបងប្អូនយល់ដូច្នេះអាណិតតើអាណិតអពុនអាចបញ្យល់ជាម៉េចតើមានន័យដូចម៉េចអាណិតនឹងស្រឡាញ់គឺបដោតទៅលើអារម្មណ៍អាណិតគឺមានអារម្មណ៍ក្តុកក្តួលស្រឡាញ់មានអារម្មណ៍អសប្បាយរំភើបនេះគឺស្រឡាញ់អាណិតគឺក្តុកក្តួលចង់ជួយដល់អ្នកនោះនោះអីដែលយើងហៅថាអាណិតប៉ះពាល់ទៅលើអារម្មណ៍ទៅលើចិត្តមកពួកគេខុសគ្នាទេដូច្នេះបើកណ្ដាលយើងអត់យល់ពាក្យនេះថាពាក្យពីរនេះវាខុសគ្នាយើងមិនអាចថ្លឹងថ្លែងបានទេដូច្នេះពាក្យទាំងពីរនេះគឺមានន័យខុសគ្នាហើយយើងមើលពីព្រះយេស៊ូវដែលព្រះអង្គទ្រង់ស្រឡាញ់ហើយអាណិតដល់មនុស្សលោកតើពាក្យនេះវាយ៉ាងដូចម្ដេចព្រះយេស៊ូវអាណិតដល់មនុស្សគឺព្រះអង្គចង់ជួយឲ្យមនុស្សទាំងអស់បានរួចផុតពីសេចក្តីវិនាសព្រះអង្គឃើញមនុស្សឈ្មោះទៅរកសេចក្តីវិនាសសេចក្តីបាត់បង់សេចក្តីវេទនាព្រះអង្គណាស់ដូច្នេះព្រះអង្គត្រូវមានផែនការដើម្បីជួយដល់មនុស្សតើព្រះអង្គធ្វើដូចម្ដេចព្រះអង្គការពារព្រះអង្គថែរក្សាព្រះអង្គគ្រប់គុណជួយឲ្យរួចពីគ្រោះថ្នាក់បញ្ហាសពគ្រប់ភាពបាត់បង់ភាពបរាជ័យថែមទាំងជួយឲ្យមានជីវិតដ៏អស្ចារ្យដែលហៅថាភាពអស្ចារ្យដល់មនុស្សលោកនេះហើយដោយព្រោះអាណិតដល់មនុស្សព្រះអង្គនេះហើយជាព្រះនៃសេចក្តីស្រឡាញ់ដ៏ពិតសម្រាប់មនុស្សលោកដែលព្រះអង្គម្ចាស់មិនអាចគង់នៅលើបល្ល័ង្កសំងំសុខតែរូបព្រះអង្គទេព្រះអង្គសុខចិត្តលះបល្ល័ង្កចោលដោយព្រោះអាណិតព្រះអង្គម្ចាស់មកទទួលរងទុក្ខទោសជំនួសយើងវិញនេះហើយដែលយើងមិនអាចយល់ពីផែនការព្រះដែលយើងមិនយល់ពីពាក្យនៃព្រះបន្ទូលដែលបានបើកសម្ដែងឡើងពេលបងប្អូនយល់ពីចម្រៅអាកម្បាំងនៃពាក្យទៅបងប្អូនដឹងថាអូមូលហេតុដែលព្រះមកកើតជាមនុស្សដោយសារលក្ខណៈនេះឯងពីព្រោះទ្រង់អាណិតហើយស្រឡាញ់ដល់មនុស្សលោកបងប្អូនពេកក្រៃធំធេងណាស់ដែលព្រះបន្ទូលបានបើកសម្ដែងឡើង
ចឹងហើយដែលធ្វើឲ្យយើងមានការពិបាកដែលយើងមិនយល់ហើយយើងនិយាយដោយយើងមិនបានចាប់អារម្មណ៍ពីនៃពាក្យដែលយើងនិយាយទៅវាអត់ត្រូវទៅតាមពាក្យដែលយើងនិយាយយើងនឹងបន្តមើលទៅអស់គ្នាតទៅទៀតដូច្នេះយើងឃើញថាព្រះបានធ្វើតាមពាក្យដែលព្រះអម្ចាស់បានមានបន្ទូលពិតប្រាកដមែនឥឡូវដល់យើងវិញតើយើងដូចម្ដេចនៅពេលដែលយើងហ៊ាននិយាយថាខ្ញុំស្រឡាញ់ព្រះសួរខ្លួនយើងនៅថ្ងៃនេះមិនមែនបងប្អូនស្រឡាញ់លាក់ទុកក្នុងចិត្តទេខ្ញុំឮបងប្អូននិយាយបញ្ចេញថែមទៀតខ្ញុំឮផ្ទាល់តែជាខ្ញុំស្រឡាញ់ព្រះណាស់ខ្ញុំស្រឡាញ់ព្រះអស់ពីចិត្តណាខ្ញុំស្រឡាញ់ព្រះរូបអ្វីព្រះពុំបានខ្ញុំឮហើយយើងសួរខ្លួនយើងថាតើពាក្យដែលយើងនិយាយនោះពិតឬក៏មិនពិតតែធ្វើឲ្យយើងមានការមិនទិលសង្ស័យចំពោះពាក្យដែលយើងថាស្រឡាញ់នេះពីព្រោះអ្នកដែលនិយាយពាក្យថាស្រឡាញ់ព្រះខ្ញុំមិននិយាយថាបងប្អូនទេមានអ្នកខ្លះអត់បំពេញនូវសេចក្តីស្រឡាញ់ដែលចេញពីបន្ទេគឺមានការអខានជាច្រើនជាមួយនឹងព្រះគឺមិនសូវមានពេលជាមួយនឹងព្រះអង្គឬក៏ស្ទើរតែអត់ពេលជាមួយនឹងព្រះតែនៅមានពាក្យថាខ្ញុំស្រឡាញ់ព្រះតែអត់ពេលជាមួយនឹងព្រះអង្គសោះតើយើងអាចនិយាយថាអ្នកនោះស្រឡាញ់ព្រះដែរឬទេយើងអាចថាបានអត់អញ្ចឹងទេពីព្រោះពាក្យដែលថាស្រឡាញ់នេះគឺមិនអាចទុកមិនអាចរេរាំងឲ្យទំនាក់ទំនងដាច់ពីគ្នាបានឡើយបើយើងពិតជាស្រឡាញ់ព្រះដោយពាក្យដែលយើងនិយាយគឺយើងប្រកាសជាមានទំនាក់ទំនងដល់ចិត្តស្និទ្ធជាមួយនឹងព្រះជាមិនខានមិនមែនយើងប្រវើកន្តើយជាមួយនឹងព្រះអង្គឬក៏យើងធ្វើហីជាមួយនឹងព្រះអង្គឬក៏មួយយើងមិនអើពើជាមួយនឹងបងប្អូនពួកជំនុំឬក៏មួយយើងអត់ខ្វល់ពីការអធិដ្ឋានអត់ខ្វល់ពីការរៀនព្រះបន្ទូលព្រះមិនចឹងទេការដែលយើងអធិដ្ឋានការដែលយើងរៀនការដែលយើងជួបជាមួយពួកជំនុំការដែលយើងថ្វាយបង្គំព្រះគឺជាទំនាក់ទំនងបញ្ជាក់ពីសេចក្តីស្រឡាញ់ដែលយើងមានចំពោះព្រះចំណុចនេះហើយដែលធ្វើឲ្យយើងឃើញថាអ្នកនេះស្រឡាញ់ព្រះមែនសុខចិត្តទុកអ្វីមកពីក្រោយមករកព្រះជាមុននេះហើយជាសេចក្តីស្រឡាញ់ដែលព្រះមានសម្រាប់មនុស្សយើងមើលព្រះនៅឋានឆ្ងាយណាស់ឋានសួគ៌ព្រះអង្គសុខចិត្តយាងមកជួបមនុស្សព្រោះអ្វីព្រោះព្រះស្រឡាញ់ដល់មនុស្សលោកព្រះអង្គម្ចាស់យាងមករកមនុស្សធំធេងណាស់បងប្អូនបងប្អូនគិតឲ្យដែរដល់ពីសេចក្តីស្រឡាញ់នៅក្នុងថ្ងៃនេះ
ពេលដែលខ្ញុំនិយាយពាក្យនេះធ្វើបងប្អូនខ្លះមានការខ្មាស់អៀនចំពោះពាក្យដែលខ្ញុំនិយាយខ្ញុំកំឡាចិត្តកុំខ្មាស់អៀនឯងរៀនធ្វើរៀនសូមព្រះឲ្យដូចពាក្យដែលខ្ញុំនិយាយនោះឲ្យខ្លាចជាការពិតឲ្យខ្ញុំមានសង្ឃឹមថាពាក្យដែលខ្ញុំនិយាយថាខ្ញុំស្រឡាញ់ព្រះសូមឲ្យបានដូចពាក្យដែលខ្ញុំបាននិយាយពីព្រោះសេចក្តីខ្មាស់អៀនគឺជាអំណាចអូទីនទេវាមកធ្វើឲ្យបងប្អូនយ៉ាងដូចម្តេចឲ្យបងប្អូនរសាយចេញពីព្រះថ្ងៃនេះខ្ញុំជួយបងប្អូនជំរុញថែមទៀតឲ្យបងប្អូនកាន់តែចូលទៅគៀកជាមួយនឹងព្រះម្ចាស់ថែមទៀតដើម្បីផ្សារចំណងនៃសេចក្តីស្រឡាញ់នេះឲ្យបានកាន់តែជិតជាមួយនឹងព្រះអង្គកុំឲ្យដាច់ពីព្រះអង្គដើម្បីបំពេញនូវពាក្យដែលយើងថាខ្ញុំស្រឡាញ់ព្រះអង្គអរគុណដល់ព្រះអង្គថ្ងៃនេះខ្ញុំសួរសំណួរមួយដល់បងប្អូនទាំងអស់គ្នាអត់ឲ្យឆ្លើយទេគ្រាន់តែទុកនៅក្នុងចិត្តខ្ញុំសួរថាពេលដែលយើងថាខ្ញុំស្រឡាញ់ព្រះតើហ៊ានលះបង់អ្វីសម្រាប់ព្រះព្រះអង្គថាព្រះអង្គម្ចាស់ស្រឡាញ់មនុស្សលោកដល់ម្ល៉េះព្រះអង្គហ៊ានលះចោលកន្លែងសុខសាន្តរបស់ព្រះអង្គយាងមកផែនដីមិនតែតែយាងមកធ្វើស្ដេចមកធ្វើអ្នកគ្រប់គ្រងទេព្រះអង្គមកទទួលទោសជំនួសមនុស្សលោកថែមទៀតតើយើងលះបង់អ្វីចំពោះព្រះបងប្អូនអ្នកខ្លះសូម្បីតែថ្ងៃបរិសុទ្ធក៏មកមិនបានដោយព្រោះលះបង់នឹងការរវល់បន្ទុកបញ្ហាគៀបសង្កត់អូសទាញអត់មានពេលមកថ្វាយបង្គំព្រះនិយាយប្រាប់គេក្តែងក្តែងអួតថាខ្ញុំស្រឡាញ់ព្រះខ្ញុំទុកនៅក្នុងចិត្តបងប្អូនឯងពាក្យនេះគឺអត់បញ្ចេញពីអត្ថន័យនៃសេចក្តីស្រឡាញ់ទេសេចក្តីនៃសេចក្តីស្រឡាញ់គឺបញ្ចេញអកប្បកិរិយាសកម្មភាពឲ្យអ្នកដែលជឿព្រះបានឃើញពីចលនានោះទើបបំពេញនូវសេចក្តីស្រឡាញ់របស់បានដូច្នេះខ្ញុំកុំឲ្យបងប្អូនបានទទួលសេចក្តីឆោបោលពីអំណាចអាក្រក់តទៅទៀតដាច់វានៅថ្ងៃនេះកុំឲ្យវាមានអំណាចលើបងប្អូនដែលយើងប្រើពាក្យសេចក្តីស្រឡាញ់នេះអត់ត្រូវបើស្រឡាញ់ព្រះកុំទុកតែនៅក្នុងចិត្តបញ្ចេញឲ្យបងប្អូនយើងឃើញផងពីព្រោះព្រះអង្គម្ចាស់ទ្រង់សព្ទហតីឲ្យសេចក្តីស្រឡាញ់នេះបានរីកសាយនៅលើលោកីយ៍នេះបើម្នាក់ទុកតែនៅក្នុងចិត្តបងប្អូនហើយសេចក្តីស្រឡាញ់ព្រះនឹងបាត់បង់សេចក្តីស្រឡាញ់ព្រះនឹងបាត់បង់ប៉ុន្តែអំណាចទៅជាស្ដាប់ព្រះអំណាចនៃព្រះវិញ្ញាណបរិសុទ្ធគឺព្រះអង្គម្ចាស់មិនឲ្យសេចក្តីស្រឡាញ់ព្រះត្រូវសេចក្តីបាត់បង់ហើយគឺឲ្យសេចក្តីស្រឡាញ់ព្រះបានចាប់ផ្ដើមរីកសាយតទៅទៀតសេចក្តីស្រឡាញ់នៃព្រះគឺនៅអស់កលអត់បាត់បង់ទេទោះបីជាផ្ទៃមេឃផែនដីនេះត្រូវកន្លងបាត់ទៅតែសេចក្តីស្រឡាញ់ព្រះអង្គម្ចាស់គឺនៅរហូតបងប្អូនយល់ពីអត្ថន័យដែលខ្ញុំប្រាប់ពីសេចក្តីស្រឡាញ់នេះគឺអ្វីបងចាំនេះអូសប្បាយរីករាយរំភើបមែនទេទាំងបួននោះគឺនៅអស់កល
ជាមួយនឹងអ្នកណាដែលបានរស់នៅជាមួយនឹងព្រះអស់សេចក្តីមេត្តាទៀតហើយអត់មានការក្តុកក្តួលអត់មានការទុកព្រួយទេគឺមានតែសេចក្តីស្រឡាញ់មួយដែលនៅជាមួយនឹងព្រះជារៀងរហូតគឺសប្បាយអស់កលជានិច្ចដែលយើងនិយាយថានគរព្រះជានគរដែលសប្បាយគ្មានការទុកសោកគ្មានការជឿចាប់គឺប្រកបណាស់នៅតែសេចក្តីស្រឡាញ់នេះឯងចឹងហើយបងប្អូនរៀនអនុវត្តសេចក្តីស្រឡាញ់ដែលយើងកំពុងតែរស់នៅនេះឲ្យបានកាន់តែល្អប្រសើរឡើងនៅក្នុងកិច្ចការងាររបស់ព្រះសូមព្រះម្ចាស់